េសួស្តីនិងសូមជម្រាបសួរបាទប្រិយមិត្តទូទាំងជននិងមិត្តទាំងអស់គ្នាសាជាថ្មីបាទអញ្ចឹងនៅក្នុងវីដេអូមុនគឺខ្ញុំបានសន្យាប្រាប់អ្នកអស់គ្នាហើយថាខ្ញុំនឹងបង្ហាញអំពីចំណុចពិសេសបាទនៅមុខងារនៃការប្រើប្រាស់បាទមួយចំនួនឲ្យអ្នកអស់គ្នាបានយល់និងបានដឹងបាទហើយនឹងចេះអំពីវិធីប្រើប្រាស់វាបាទទាំងអស់គ្នាបាទឥឡូវនេះគឺខ្ញុំធ្វើការបង្ហាញអ្នកអស់គ្នាតែម្ដងអូខូអូខេនិយាយអញ្ចឹងសម្រាប់អ្នកអស់គ្នាដែលមិនទាន់បានជួយចុច Subscribe បាទនេះគេសុញគេចុចអាប៊ូតុង Subscribe នៅ Chrome នេះអា Chrome ហ្នឹងណាហើយបន្ទាប់មកអ្នកអស់គ្នាអាចពេញចិត្តគឺជួយឲ្យមេដៃម្នាក់មួយណាឲ្យមេដៃម្នាក់មួយចេះបាទតែបើអត់ពេញចិត្តទេក៏អត់ទៅណាបាទហើយបើសិនជាគិតថាវីដេអូនឹងវាល្អនឹងអាចចែកម្លែកបាទចែកម្លែកវាមួយទៅវាអត់បញ្ហាទេដើម្បីលើកកម្លាំងចិត្តខ្ញុំធ្វើវីដេអូនឹងផងបាទមួយទៀតគឺអ្នកនរគ្នាអាចធ្វើការ comment នៅខាងក្រោមវីដេអូដើម្បីរិះគន់ឬក៏សិនជាបងប្អូនចង់ពូនចង់បានខ្ញុំធ្វើវីដេអូប្រភេទអីគឺអាច comment ខាងក្រោមវីដេអូណាបាទអូខេតោះឥឡូវខ្ញុំនឹងបង្ហាញខ្ញុំពីមុខងារមួយចំនួននៅលើកាមេរ៉ានេះតែម្ដងបាទចឹងមិនមែនមុខងារនៅក្នុងនេះទេអ្នកនរអស់គ្នាចាំមកច្បាស់មិនមែនមុខងារនៅក្នុងនេះទេមុខងារនៅក្នុងនេះខ្ញុំធ្វើវីដេអូបន្តទៀតណាអញ្ចឹងគឺជាមុខងារដែលយើងមើលឃើញណាបាទអញ្ចឹងដំបូងយើងដើម្បីចេះប្រើប្រាស់វាជាធម្មតាម៉ូតូក៏ដោយណាយើងមិនមែនចេះជិះឃ្លីមហ្នឹងមែនទេយើងទិញមកយើងដំបូងកង់ក៏ដោយយើងមិនមែនចេះជិះឃ្លីមអញ្ចឹងយើងត្រូវរៀនជិះសិនណាមែនទេបាទអញ្ចឹងអានេះសម្រាប់អ្នកដែលគាត់បើសិនអ្នកដែលធ្លាប់គាត់ចេះជិះកង់គេជិះម៉ូតូហ្នឹងខ្វល់ហើយណាគាត់ទិញតែម៉ូតូទិញតែកង់មកជិះបានណាប៉ុន្តែអានេះសម្រាប់អ្នកអត់ទាន់ចេះជិះម៉ូតូជិះកង់អញ្ចឹងយើងត្រូវរៀនវាសិនណាបាទរៀនប្រើប្រាស់វាឲ្យស្គាល់ថាអូអានេះគេហៅឈ្នាន់កង់ណាគេធាក់កង់ចេះអូអានេះគេហៅប្រាំងកង់ណាអានេះសម្រាប់ប្រាំងមុខអានេះសម្រាប់ប្រាំងខ ôi អូអានេះកាច់កោតទៅវាមិនខ្មិចអញ្ចឹងអានេះដូចគ្នាដែរណាបាទគោលម្ដងគឺអញ្ចឹងវីដេអូហ្នឹងនេះវីដេអូនេះអូខេអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញអ្នកនរមួយមួយនៅលើប្រភេទកាមេរ៉ានេះអញ្ចឹង frame នេះគឺបើកបានណានេះអ្នកនរគ្នាគាត់ដោះកលឹះនេះចាប់បាននេះ zoom តិចមកណាបានណានរគ្នាគាត់ទាញកលឹះនេះចេះនេះទាញមកចេះត្រូវទេអឺឃើញហើយបន្តមកនេះដោះនេះមកណានេះឃើញហើយបន្តនេះតែប៉ុណ្្នឹងអ្នកនរគ្នាតែប៉ុណ្្នឹងគឺបានហើយណាឃើញនេះហើយបន្តមកនេះទាញវាចេះច្បាស់ហ៎បាទបន្តមកយើងទាញវាចេញមកណាបាទអញ្ចឹងវានៅក្នុង frame ឯណាអូខេនេះនេះរៀបវាប៉ុណ្្នឹងចឹងណារៀបវាជ្រុងចឹងណាអានេះគឺ frame របស់វាណាអូខេបាទអញ្ចឹងរៀងកាមេរ៉ាវាគឺអញ្ចឹងណាអញ្ចឹងនេះខាងមុខបាទហើយនេះពីចំហៀងឬចំហៀងខាងនេះតទៅមកចំហៀងខាងនេះបាទបន្តមក screen អញ្ចឹងកាមេរ៉ានេះគឺមាន screen 2បាទ screen មុខ screen ខាងក្រោយអានេះគឺ screen ខាងក្រោយហើយនេះគឺ screen ខាងមុខគេហៅថា dual screenចឹងកាមេរ៉ានេះគឺមានសារៈប្រយោជន៍ណាប្រិមិត្តបាទគឺសម្រាប់ឲ្យយើងកាន់សម្រាប់ selfie ទីឲ្យយើងចង់ selfie យើងគ្រាន់តែកាន់តែមកនេះឃើញទេកាន់តែមកយើងអាចថតតែឯងបានណាយើងដាក់ជើងក៏បានកាន់ជាបានដែរអញ្ចឹងយើងប្រើ screen ខាងមុខណាបាទយើងអាចណាអូខេហើយនេះគឺវា brand ឬអសវានេះដាក់ថាឃើញទេអត់ឃើញទេអរេចាំបង្ហាញក៏បានតាមក្រោយក៏បានដែរគ្រាន់តែប៉ុណ្ណឹងសិនអូខេតោះឥឡូវយើងមកមើលមុខងារមួយចំនួននៅលើកាមេរ៉ានេះបាទអញ្ចឹងកាមេរ៉ានេះគឺអានេះគេហៅថាប៊ូតុង power off power on នេះច្បាស់ power off power on អូខេ power off power on នេះប៊ូតុងនេះណាបាទបន្តមកប៊ូតុងនេះគឺសម្រាប់យើងរិចនេះមានថា recordបាទរីថតវីដេអូក៏នៅលើហ្នឹងថតវីថតគេហៅថារូបថតក៏នៅលើហ្នឹងដែរណានេះឃើញមានរូបមូលមូលពណ៌ក្រហមហ្នឹងណាបាទហើយអានេះគឺសម្រាប់បិទឬក៏បើកកាមេរ៉ាណាតោះនេះអូខេតោះមកទៀតកាមេរ៉ានេះគឺមានគេហៅថាមិចស្រូបសំឡេងចំនួន2ណាចំនួន2អូខេអញ្ចឹងកន្លែងនេះគឺមានរុនមិច1ណានេះ
khởi nghiệp hàng tu những á cơ nhá chui xuống đi xuống đi xuống đi ok khởi nè bà hãy tỏ mà tiết dương mơ miền run mạch khẳng này mùa tiết ok nè chẳng miền run mạch lại này muối chùm hiền này muối hãy tỏ mà cứ miền lại này muối chẳng camera này cứ sốp xùm lên mà lo nà nơi bây giờ dương thoát cứ dương bị sốp xùm lên mà lo đại xa tại vì miền run mạch bì bà lại này muối nè lại này muối hay lại này này muối nếu chất run mạch như phong này có miền speaker bì nè này cứ chỉ overlay bà dư cái hai là speaker nè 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 hào hào nâng bạn hai mà tôi mà tiết cứ cái lại nè bạn bật tông nè bật tông nè cái hai ta bật tông rồi mẹ cho rồi mẹ pra nó một cái screen switch bà này tha rồi mẹ plug đầu á nè plug đầu bị cái cọng mốc mọi cọng còi rồi có rồi mẹ bà nó một cái xem xét này còn lại pra bật tông này ngồi nè bật tông này trong hiện nắng á bà hai bà tôi mua tiết cái lại nhà khôm à khôm bà tông nắng cứ miền bà tông mua tiết ngược lại như muối á khởi nhé bà chân lại những cứ sự nghiệp dương đào xạ mò nè đào xạ mò chân dương còn là cho chuyện đi mà khổ mất này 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 lực viên nữa nè bà ní khởi nhé những bà quyền chân máu cái lại những cứ miền run pì nè muối sự nghiệp đào xạ mò cứ xài USB thải xí hai đường môi tiết cứ memory card và chứ nhưng mà chị em ông niệm phòng đấy tại tôi là memory card đặc biệt là dùng tình tủ xa tình camera đấy cứ admin free ở tên này dùng tình cloud điện memory bạn hay việc support bàn hôm đó mà rồi phải bảy chỉ bạn anh lực nâng tiền đấy bạn thì chắc này cứ chỉ run xa mô thái xí nè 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 run xa mô thái xí bạn ok run sát mô thái xí hay nâng miên ở memory card rồi đấy bà hay ní cứ dùm nhạc ở tầng nộp kia là sticker ca bia tật bà ca bia tật chắc nó biên ở khi bật viên á bật sẽ tiền nắng nó biên dương bạc sát mô bạc ấy được gặp bạc mềm vô memory copy ấy chân dương này ở khi nó biên bật viên cái thật bật ở chết chả thì họ đã nè dương tiền về chảy máu nè tiền mình chẳng máu tỏ máu nè run về chạy run biến á run được bị khó lớn bà lưu số club nè chết chắc nó bê lại là nên ọc nê thọt nó không tật rồi gọi cắt liền ấy cả nó nê bắt đầu nó ngọt chết cứ nâng tật nâng kịp châu lại lấy về miền là xì là biển á ok lâu tiện tôn thì nâng nâng ọc nê đằng hai hay là nê cứ chìa cầm rộp lên nè ọc nê ai mua về trên bàn á bà mua về trên bàn rồi nê bà ok hay bà tôi mà tiết cứ dừng mưu mà lại nê bà lại nê cứ chìa lại nạ thơm mò biển á mô nó dương remove rồi biết nông ca remove cứ nên ọc nế còn tại nè chạy lưu nít tiền lưu nít mà chạy tiền nhé tiền chạy nế tiền lưu nít mua mà chạy máu nè bà hay là ní máu anh ấy mua tiền nế lưu mô anh ấy dương tiền mà lưu đi kia nè ok chẳng dương tiền mà lưu nhé nè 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 toàn nế ok chẳng màu nè mô vía nè nế đỏ trên màu rồi đấy nó bây giờ dương đại châu vĩnh cứ dương thời chẳng định nếu như Scott về lưu số khắc nè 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 bà Scott là lưu số khắc hay dương mưa nè cái lưu này bị bọn đỏ này nè bà xanh màu đỏ lại lưu đi hay bọn tâm nào này tế mê tha mò dương ọt toàn bàn đại châu số lề sụp số lề cái lái những cái chẳng định như này cái này cái lưu này mà nó thẩm đi cứ ọt ở toàn màn châu lề chẳng thứ mấy ở cái lưới thì mà thầm đi nè bạn hãy tin lại đi bên miền phải giỏi cho tay mất tao mày toán á cái này là ở nơi tận làng là thò đi ở chợ tí nó bên này là ở nơi thò nằm tất kia lì xô lầy bị chìm chỗ là cho nên không ai lại thò với những cái miền sticker cà phê được nhiều bà cho nên ở nơi thấu đại tiền đại chỗ cái hội nhân sự club hay là tại cái club của tỉnh đấy chứ cái lớn cái vật mà đòn này hay là hàng đấy cứ mà đòn hàng này được nhiều chắc nó bên đại dương đó cứ rồi cái lớn đi mà khoảng này nè mà cái này hẹn đi mà kháng thằng này nè cái này ok ok lấy nhung prap âm pia thạp do như camera đi bạn nếu thằng ấy bạn đang hái nhung prap âm pia một người mùi mùi nung nung ấy thì đúng cứ nhung phèo âm pia được biết cả đọc thmo đã thmo mình châu và cả đọc lại run sạ thmo bạn ấy
បាទហើយនឹងប្រាប់អំពីមានមិចស្រូបសម្លេងពីរគ្រាប់មានកន្លែងប៊ូតុងបាត់បើកហើយនឹងមានកន្លែងថត select ថតវីដេអូបាទហើយមានសម្រាប់កន្លែង speaker បាទខ្ញុំប្រាប់អស់ហើយណាអ្នកនរនេះចេះប្រើប្រាស់ហើយណាបាទអូខេហើយរបៀបតាក់ទងការដាក់ថ្មដាក់ស្បែកថ្មគឺខ្ញុំប្រាប់អស់ហើយណាអូខេហើយឥឡូវអត្ថប្រយោជន៍នៃកាមេរ៉ានេះបាទអ្នកនរអាចធ្វើការថត select ក៏បានថតវីដេអូក៏បានហើយអ្វីដែលសំខាន់អ្នកនរនេះដែលចូលចិត្តទៅលេងសមុទ្រណាទៅលេងទឹកសមុទ្រព្រោះទឹកសមុទ្រវាថ្លាចឹងគ្នាអាចចង់ហឹបទឹកដើម្បីថតទេសភាពដូចជាផ្កាថ្មឬរូបត្រីអីអ្នកនរនេះអាចប្រើប្រាស់ត្រឹមកាមេរ៉ានេះបាទអ្នកនរនេះមុជទឹកត្រឹមជម្រៅ10ម៉ែត្រ10ម៉ែត្រអីមិនណា10ម៉ែត្រមិនបាច់ចាំប្រើប្រាស់ខេសទេខេសស្រោបពីលើទេណាគឺវាប្រើតែកាមេរ៉ាប៉ុណ្ណឹងហើយយើងអាចថតបានណាជម្រៅទឹកគឺ10ម៉ែត្រឬក៏អាចលើហ្នឹងណាថាក្រោមហ្នឹងអត់បានទេណាចឹងគេកំណត់ឲ្យតែ10ម៉ែត្រទេចឹង10ម៉ែត្រគឺมันមានទឹកជ្រាបចូលទេណាក្នុងកាមេរ៉ានេះបាទក្នុងកាមេរ៉ានេះហើយតកតងទៅនឹងកាមេរ៉ានេះផងដែរគឺកម្រិតនៃរូបភាពនិងវីដេអូវាគឺថតបានច្បាស់ដោយសារតែវារហូតដល់កម្រិតនៃការថតរបស់វាគឺបានរហូតដល់ 4K បាទវីដេអូគឺបានដល់ 4K ហើយ60 frame បាទខ្លាំងមែនទែនហើយតកតងទៅនឹងកាមេរ៉ានេះផងដែរគឺវាមានប្រព័ន្ធទប់លំនឹងគេឲ្យឈ្មោះថា Rock Steady បាទ Rock Steadyបាទហើយតកតងទៅនឹងវីដេអូវាគឺថតមានលំនឹងល្អនៅពេលដែលយើងបើកមុខងារនៅអា sensor ទប់លំនឹងហ្នឹងគេហៅថា Rock CD ហ្នឹងណាប៉ុន្តែនៅវីដេអូបន្ទាប់ខ្ញុំនឹងបង្ហាញនៅចំណុចទាំងអស់នេះបាទនៅក្នុងកាមេរ៉ានេះចឹងនៅក្នុងកាមេរ៉ានេះគឺវាមាន setting វាមានអីច្រើនមកកគុះទៀតចឹងអ្នកនរគ្នារងចាំតាមដានទស្សនានៃការបង្ហាញនៅមុខងារផ្សេងៗនៅក្នុងកាមេរ៉ានេះនិយាយរួមគឺមុខងារ settingបាទពីរ៉ា setting គឺជាបណ្ដុំកន្លែងមុខងារនៃការប្រើប្រាស់ឬក៏សម្រាប់ set up បាទ set up នៅកាមេរ៉ានេះដើម្បីយើងធ្វើការថតវីដេអូក៏ដូចជាថតរូបផងដែរបាទអូខេអញ្ចឹងកុំភ្លេចអ្នកនរគ្នារងចាំតាមដានវីដេអូបន្ទាប់គឺខ្ញុំនឹងបង្ហាញអ្នកនរគ្នាអំពីមុខងារមួយចំនួននៅក្នុង setting ដើម្បី set up នៅកាមេរ៉ានេះផងដែរបាទកុំភ្លេចរងចាំទស្សនាបន្ទាប់ហើយខ្ញុំសូមបញ្ជាក់ថាដើម្បីឲ្យវាកាមេរ៉ានេះ support ជាមួយនឹងទូរស័ព្ទយើងបាទអញ្ចឹងវាជាប្រភេទកាមេរ៉ាប្រើ Wi-Fi អញ្ចឹងមានតែយើងបើកតែ Wi-Fi ហើយវាភ្ជាប់បានទេលុះត្រាតែយើង download នៅកម្មវិធី DJI Memo បាទដាក់ចូលក្នុងទូរស័ព្ទយើងហើយដំបូងឡើយគឺត្រូវយើង verify នៅ account ជំភ្ជាប់ជាមួយកាមេរ៉ាទៀតបាទយើងអាចប្រើប្រាស់នៅកណិតជាមួយទូរស័ព្ទបានណាពេញមាត់អូខេអញ្ចឹងនៅវីដេអូបន្ទាប់កុំភ្លេចរងចាំតាមដានបាទទស្សនានៃការរបៀបប្រើប្រាស់និងការ set up នៅក្នុង setting របស់កាមេរ៉ានេះបាទអញ្ចឹងសម្រាប់គណៈពេលនេះខ្ញុំបាទគ្រប់លានអ្នកនរនេះប៉ុណ្ណឹងអូខេហើយសម្រាប់ប្រិមិត្តដែលមិនទាន់បានជួយចាប់ជួយចុច Subscribe បាទកុំភ្លេចចុច Subscribe នៅប៊ូតុងខាងក្រោមបើសិនជាប្រិមិត្តគាត់ថាវីដេអូនិងព័ត៌មានល្អកុំភ្លេចជួយឲ្យមេដៃម្នាក់មួយប្រិមិត្តដែលមានមតិយោបល់បងប្អូនអាចជួយ comment ខាងក្រោមវីដេអូបាទហើយកុំភ្លេចជួយ share នៅវីដេអូនេះឲ្យបានច្រើនផងដែរបាទអញ្ចឹងសម្រាប់គណៈពេលនេះគឺខ្ញុំមុននឹងជម្រាបលាទៅគឺក៏សូមអរគុណចំពោះប្រិមត្តទូទានិជននិងមិត្តទាំងអស់គ្នាដែរដែលបានចំណាយពេលវេលាតាមដានសម្ដាប់ទស្សនាវីដេអូនេះតាមវិដានមកចប់បាទហើយជូនពរឲ្យប្រិមត្តទាំងអស់គ្នាជួបប្រទះតែក្តីសុខដីចម្រើនជាពិសេសគឺរកទទួលទានមិនបានបាទនឹងមានសំណាងល្អនិងមានសុខភាពល្អគ្រប់ៗគ្នាហើយកុំភ្លេចរងចាំទស្សនានិងសម្ដាប់នៅវីដេអូបន្ទាប់បាទអូខេសម្រាប់គណៈពេលនេះខ្ញុំបាទសូមគោរពលាបាទសូមអរគុណបាទ